មានទឹកចិត្តស្មារតីដែលម៉ូតូអស់សាំងហើយសុខចិត្តឲ្យប្រពន្ធដែលមានផ្ទៃពោះជិះលើម៉ូតូឲ្យខ្លួនឯងបណ្ដាប្រពន្ធនេះគឺជាស្វាមីដែលល្អនៅលើលោកនេះប្រហែលជាមានច្រើនទេមើលតើ